ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃសុក្រទី10ខែឧសភាឆ្នាំ2024នេះឆ្នាំជូតសម្រាប់លោកអ្នកដែលកើតឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតកិច្ចការងារនានានឹងទទួលផលជាទីគាប់ចិត្តមិនតែប៉ុណ្ណោះលោកអ្នកមានលទ្ធភាពដោះស្រាយរាល់បញ្ហាចំពោះមុខអ្នកគួរស្ដាប់មតិយោបល់នានាដើម្បីជៀសវាងការសម្រេចចិត្តដែលខកបំណងលោកអ្នកគួរប្រុងប្រយ័ត្នចំពោះហានិភ័យផ្នែកហិរញ្ញវត្ថុដូច្នេះបើអ្នកមានលទ្ធភាពរៀបចំគ្រប់គ្រងលុយកាក់នោះអ្នកនឹងទទួលបានផលតាមការរំពឹងទុកសម្រាប់បំណងនៃការផ្លាស់ប្ដូរទីកន្លែងការងារគឺអាចធ្វើទៅបានគ្មានអ្វីដែលត្រូវព្រួយបារម្ភនោះទេឆ្នាំអសាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំអសាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតមុខរបរការងារនិងជំនួញនឹងទទួលបានផលល្អនៅក្នុងថ្ងៃនេះអ្នកមិនចាំបាច់រំពឹងរងចាំឱកាសនោះទេពេលនេះជាពេលស័ក្តិសមសម្រាប់ធ្វើកិច្ចការនានាប៉ុន្តែក៏គួរយកចិត្តទុកដាក់ចំពោះមនុស្សនៅជុំវិញខ្លួនពិសេសជាមួយមិត្តរួមការងារនិងដៃគូជំនួញរបស់ខ្លួនលើពីនេះសូមព្យាយាមរក្សាភាពទន់ភ្លន់និងអត់ទ្រាំពីព្រោះអ្នកអាចមានចំនួនឬភាពប្រអាក់រអួលមិនចោះសម្រងខ្លះនៅក្នុងទំនាក់ទំនងក្រៅពីកិច្ចការដែលមានអំណោយផលលោកអ្នកក៏អាចធ្វើទំនាក់ទំនងល្អផងដែរឆ្នាំវកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំវកនាមសត្វស្វាធាតុដែកពងយៈប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតកិច្ចការងារនិងរបររកស៊ីជួញដូរនានានឹងអាចទទួលបានផលជាទីពេញចិត្តហើយប្រសិនបើអ្នកគិតចង់ផ្លាស់ប្ដូរការងារឬធ្វើការវិនិយោគទុនគឺមិនត្រូវមានចិត្តស្ទាក់ស្ទើរឡើយប៉ុន្តែសូមអស់លោកអ្នកប្រកាសថាការងារនោះបានសិក្សាច្បាស់លាស់ពីព្រោះលោកអ្នកមិនអាចទទួលបានការខាតបង់ផ្នែកហិរញ្ញវត្ថុឡើយនៅក្នុងស្ថានភាពពេលនេះសូមលោកអ្នកគិតគូរអំពីការចែករំលែកខ្លះៗជាមួយអ្នកដទៃដោយឡែកស្ថានភាពខ្លះជាមួយដៃគូអាជីវកម្មតម្រូវឲ្យមានការយោគយល់ច្រើនទើបដំណើរការរក្សាបានល្អឆ្នាំចសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំចនាមសត្វឆ្កែធាតុដីពងយៈស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតរាល់ការងាររបស់លោកអ្នកមានដំណើរការទៅដោយរលូនដោយជោគជ័យខ្លាំងណាស់ថ្ងៃនេះសូមលោកអ្នកធ្វើសកម្មភាពដោយអង់អាចនិងមឹងម៉ាត់ប៉ុន្តែក៏ត្រូវមើលកាលៈទេសៈផងដែរលោកអ្នកគួរជឿទុកចិត្តលើសមត្ថភាពនិងបទពិសោធន៍របស់ខ្លួនឯងហើយគួរចាប់យកការងារណាដែលតាក់ទងទៅនឹងការច្នៃប្រឌិតពេលវេលាថ្ងៃនេះទាមទារឲ្យពង្រឹងសមត្ថភាពការទូតប៉ុន្តែក៏ត្រូវប្រយ័ត្នប្រយែងនៅក្នុងការជឿទុកចិត្តអ្នកដទៃផងដែរក្រែងមានការភ្លៀងភ្លាត់ចាញ់កលគេជាដើមឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយៈស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមចូលអ្នកសម្រេចចិត្តនៅក្នុងការងារឬការប្រកបអាជីវកម្មដោយសន្សំសន្សំហើយគួរនិយាយតែពាក្យត្រឹមត្រូវនិងសំខាន់បានហើយអ្នកអាចបញ្ជាចំនួនបានប្រសិនបើអ្នកមិនអាត្មានិយមហួសហេតុពីព្រោះការធ្វើប្រហែសនឹងធ្វើឲ្យអ្នកខាតបង់ធំទំនាក់ទំនងនានាក៏ដូចជាស្នេហាអាចមានភាពរង្គោះរង្គើបន្តិចចូលកុំរំលឹកកោះកកាយរឿងរ៉ាវនានាចំពោះដៃគូរបស់អ្នកគឺត្រូវដើរមួយជំហានគិតមួយជំហានក្រៅពីនេះលោកអ្នកនៅតែអាចបោះជំហានជាមួយនឹងគម្រោងផែនការរបស់ខ្លួនជានិច្ចគ្រាន់តែត្រូវការភាពល្អិតល្អន់បន្តិចប៉ុណ្ណោះឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទន្សាយធាតុឈើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមឱកាសមុខរបរនិងការងារថ្មីរបស់លោកអ្នកមិនទាន់មកដល់នោះទេដូច្នេះសូមកុំសម្ដែងឬធ្វើអ្វីដែលមិនមែនជារបស់ខ្លួនឯងចំពោះការងារដែលមាននៅក្នុងដៃនាពេលនេះតម្រូវឲ្យរៀបចំគម្រោងច្បាស់លាស់ពីព្រោះឱកាសអភិវឌ្ឍការងារអាស្រ័យលើការងាររៀបចំទាំងនេះសម្រាប់សុខភាពនិងការងារអ្នកគួរធ្វើអ្វីៗសម្រាប់ខ្លួនឲ្យបានច្រើនកាត់បន្ថយការងារខ្លះចោលទើបប្រសើរក្រៅពីនេះចូលប្រើប្រាស់ពេលវេលាដោយសន្សំសំចៃ
ដោយសារលោកអ្នកនឹងត្រូវប្រើប្រាស់ពេលវេលាច្រើននៅក្នុងពេលខាងមុខនេះឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងារនានារបស់លោកអ្នកដំណើរការជាប្រក្រតីប៉ុន្តែមិនគួរចាប់យកការងារធំហួសនោះទេលោកអ្នកអាចជួបប្រឈមនឹងដៃគូអាជីវកម្មឬមិត្តរួមការងារដូច្នេះចូលរៀបគម្រោងយ៉ាងណាដើម្បីបញ្ជៀសជម្លោះអ្នកអាចក្របសង្កត់ដោយកំហឹងបន្តិចបន្តួចប៉ុន្តែត្រូវចេះអត់ធ្មត់និងអនុគ្រោះដើម្បីកុំឲ្យខាតលៀបក្នុងនោះសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួននៅក្នុងការិយាល័យគឺសូមលោកអ្នកបញ្ជាដើម្បីកុំឲ្យមានផលប៉ះពាល់នៅក្នុងអាជីពរបស់ខ្លួនឆ្នាំមមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងារនិងរបររកស៊ីជួញដូររបស់អ្នកកំពុងមានដំណើរការល្អប៉ុន្តែនាវេលាថ្ងៃនេះសូមព្យាយាមកំណត់ប្រស្រ័យទាក់ទងរបស់អ្នកជាមួយមិត្តរួមការងារនិងដៃគូធ្វើយ៉ាងណាកុំឲ្យមានចំនួនឬមតិរិះគន់ឡើយបើអាចសូមកុំចូលរួមនៅក្នុងការប្រជុំនិងការចរចាពីព្រោះភាគច្រើនអ្នកមិនអាចឈានដល់ការយល់ស្របចំពោះអ្វីឡើយលោកអ្នកក៏ត្រូវគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យមូលផងដែរដោយមិនត្រូវបែងចែកអារម្មណ៍ច្រើននៅក្នុងពេលតែមួយនោះទេឆ្នាំកុលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំកុលនាមសត្វជ្រូកធាតុទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមលោកអ្នកអាចសម្រេចចិត្តអនុវត្តការងារដែលបានគ្រោងទុកឬក៏ចាប់យកការងារថ្មីបានដោយគ្មានអ្វីជំទាស់ទេប៉ុន្តែក៏ត្រូវធ្វើការងារដោយច្បាស់លាស់ផងដែរភាពជោគជ័យធំអាស្រ័យទៅលើវិនិយោគរបស់អ្នកទាំងស្រុងក្រៅពីនេះសូមមានភាពរួសរាយរាក់ទាក់និងមានអធ្យាស្រ័យខ្ពស់ចំពោះមនុស្សនៅជុំវិញខ្លួនថ្ងៃនេះរាល់ភាពស្មុគស្មាញនានាទាមទារឲ្យលោកអ្នកព្យាយាមដោះស្រាយឲ្យបានរហ័សរហួនឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះលោកអ្នកអាចជួបបញ្ហាយល់ច្រឡំនៅក្នុងរង្វង់ការងារឬមុខរបរប៉ុន្តែការយល់ច្រឡំនេះនឹងមិនបណ្ដោយឲ្យទៅជារឿងធំនោះទេលោកអ្នកគួរហ៊ានសម្រេចចិត្តផ្លាស់ប្ដូរការងារឬមុខរបរពីព្រោះសញ្ញាណនៃឱកាសជោគជ័យមាននៅខាងមុខនៅក្នុងពេលនេះប្រហែលជាអ្នកគួរកំណត់ការប្រើប្រាស់លុយកាក់ឲ្យបានច្រើនបំផុតជៀសវាងការខាតបង់ប្រសិនបើអ្នកនឹងធ្វើការជាក្រុមសូមព្យាយាមបែងចែកការងារឲ្យបានល្អិតល្អន់ហើយធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ទៅដល់ការងារក្រោមបន្ទុករបស់អ្នកដទៃឆ្នាំមមែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមែនាមសត្វពពែធាតុមាសពងទេវតាស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុតចុះថ្ងៃនេះបញ្ហាហិរញ្ញវត្ថុតូចតូចមួយចំនួនអាចកើតឡើងដូច្នេះត្រូវប្រុងប្រយ័ត្នខ្ពស់នៅពេលធ្វើប្រតិបត្តិការទាក់ទងទៅនឹងប្រាក់កាក់ជាពិសេសមិនត្រូវចូលរួមក្នុងសកម្មភាពវិនិយោគទេនៅក្នុងថ្ងៃនេះលោកអ្នកអាចប្រឈមទៅនឹងការសម្រេចចិត្តដែលទាក់ទងទៅនឹងការងារនិងជំនួយរបស់អ្នកដូច្នេះសូមសម្រេចចិត្តយោងទៅតាមស្ថានភាពនិងព័ត៌មានដែលមានច្បាស់លាស់ចំពោះគម្រោងការខ្លះដែលទើបនឹងកើតឡើងគឺមិនត្រូវរហ័សចាប់យកពេកទេគួរបន្តធ្វើការងារដែលមាននៅក្នុងដៃសិនឆ្នាំរកាសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរកានាមសត្វមន់ចែទៀតដែកពងយៈប្រុសរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចោការងារនិងរបររកស៊ីរបស់អ្នកដំណើរការទៅជាប្រក្រតីប៉ុន្តែថ្ងៃនេះប្រហែលជាស្ថានភាពជាច្រើនមិនអាចធ្វើឲ្យអ្នកអាចទទួលបានភាពជោគជ័យទៅតាមបំណងនោះទេម្យ៉ាងបញ្ហាប្រតិក្រឡានឹងនាំឲ្យមានកង្វល់ច្រើនគួរធ្វើការងារសាមញ្ញដែលមិនត្រូវការវិធីសាស្ត្រទទួលខុសត្រូវខ្ពស់ថ្ងៃនេះបើទោះបីជាមិនតម្រូវឲ្យធ្វើការពីពេលព្រឹកក្តីក៏គួរកុំចោលវេលាចាប់ផ្ដើមការងារឲ្យបានរលូនបំផុតក្រៅពីនេះសូមកុំទាន់បាក់ទឹកចិត្តចំពោះស្ថានភាពបណ្ដោះអាសន្នទាំងនេះ